សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាសាជាថ្មីនៅក្នុងវីដេអូនេះដែលខ្ញុំនឹងនិយាយតាក់ទងទៅនឹង external hard disk transcan store ចិត្ត 25M3 និង M3 2T ដែលមានភ្ជាប់មកជាមួយនឹងប្រភេទ USB 3.1 generation 1 គឺ 3.1 ជំនាន់មុនគឺខ្ញុំធ្លាប់ប្រើជាមួយនឹង 3.0 ក៏ប៉ុន្តែជំនាន់ថ្មីនេះគឺ វាភ្ជាប់មកជាមួយនឹង 3.1 ដែលមានល្បឿនកាន់តែលឿនប្រសើរជាងមុនក៏ប៉ុន្តែតើវាអាចដំណើរការជាមួយនឹងកុំព្យូទ័ររបស់យើងដែរឬទេឬក៏វាមានបញ្ហាតាក់ទងនឹងការ connect ជាមួយនឹង USB 3.1 port នៅលើកុំព្យូទ័ររបស់យើងបាទក៏លេចមកនៅលើ desktop ខ្ញុំសូមឧទាហរណ៍ចំពោះ desktop របស់ខ្ញុំដែលប្រើជាមួយនឹង port USB 3.0 ក៏ដូចជានឹង 3.1 ផងដែរជាមួយនឹងប្រភេទឈ្មោះ HPS 8920 ហ្នឹងគឺប្រភេទហ្នឹង desktop ប្រភេទហ្នឹងគឺអ្នកទាំងអស់គ្នានឹងឃើញ USB ខាងមុខចំនួន port ខាងមុខចំនួន 4 តែវាមានល្បឿន 3.0 តែប៉ុណ្ណោះក៏ប៉ុន្តែអ្នកទាំងអស់គ្នាក៏លេចមកមើលខាងក្រោយវិញបាទគឺវាមាន port 4 ផងដែរក៏ប៉ុន្តែលើកលែង port ខាងឆ្វេងដៃនេះមួយគឺដាក់លេខរៀងទី 6 នេះគឺយើងមើលគឺវាមាន លេខ 6 គឺមាន USB generation 3.1 type C port វាអាច connect ទៅលឿនរហូតដល់ 10GB/second នេះហើយគឺជាចំណុចមួយដែលយើង USB យក ហើយនេះគឺជាចំណុចមួយដែលយើងភ្ជាប់ជាមួយនឹង Transcan ដែលមាន USB 3.1 generation នេះយើងមកភ្ជាប់នៅត្រង់ port នេះទៅវាដំណើរការក៏ប៉ុន្តែបើយើងភ្ជាប់ជាមួយនឹង port ផ្សេងវាអត់ដំណើរការទេទី 1 ទី 2 នេះទី 3 3 port នេះក៏ដូចជានឹង port ខាងមុខបាទ port ខាងមុខនេះចំនួន 4 គឺវាអត់ដំណើរការទេតែចំពោះ laptop ក៏អាចមិនដំណើរការដែរប្រសិនបើ port នឹងគឺត្រឹមតែ 3.0 អ្នកទាំងអស់គ្នាអាច check ទៅតាមប្រភេទ computer ទៅតាម model ទៅតាមបើសិនជា Dell អ្នកទាំងអស់គ្នាចូលមកក្នុង website Dell ហើយ search តាមប្រភេទ computer ហ្នឹងបើ Asus search ទៅតាម Asus គឺយើងអាច search មើលថា USB computer របស់យើងមាន port USB ប្រភេទណាខ្លះ 3.0 និងឬក៏មានរហូតដល់ 3.1 ផងដែរចឹងហើយយើងក៏លេចមកវិញប្រសិនបើយើងយកប្រភេទ external hard disk ដែលមានខ្សែភ្ជាប់មក 3.1 យកមកភ្ជាប់នឹង port ខាងមុខនេះគឺវាអត់ដើរទេបាទអត់ដើរទេសូមបញ្ជាក់ម្ដងទៀតក៏ប៉ុន្តែបើយើងភ្ជាប់ជាមួយនឹងប្រភេទខ្សែ USB 3.0 នេះយើងយកខ្សែនេះភ្ជាប់ជាមួយនឹង external hard disk របស់យើងហើយភ្ជាប់មកកាន់ port ខាងមុខនេះគឺវាដំណើរការធម្មតាដូចជាមួយនឹង external hard disk ដែលភ្ជាប់មកជាមួយនឹង 3.0 ឲ្យតែមានខ្សែ 3.0 ដូចគ្នាហើយភ្ជាប់មកជាមួយនឹង port USB 3.0 នេះគឺវាដំណើរការ អូខេឥឡូវខ្ញុំនឹងនិយាយតាក់ទងទៅនឹងដំណោះស្រាយមួយនៅពេលដែលយើង connect ជាមួយនឹង port ខាងក្រោយនេះហើយវានៅតែអត់ដំណើរការយើង USB generation 3.1 generation 1 ហើយភ្ជាប់ជាមួយនេះហើយអត់ដំណើរការទៀតយើងទៅឆែកមើលនៅត្រង់ចំណុចមួយគឺ disk PC បាទយើង right click លើ disk PC ហើយយក manage check មើល driver បាទ driver សម្រាប់ USB ភ្ជាប់មកបាទហើយយើងចុចយក device បន្ទាប់មកយើងមើលកន្លែងខាងក្រោមនេះ universal serial bus control បាទហើយយើងនឹងឃើញប្រភេទនេះ USB 3.0 ក៏យើងភ្ជាប់បាន 3.0 នេះក៏ប៉ុន្តែបើអ្នកទាំងអស់គ្នា 2.0 ក៏អាចភ្ជាប់បានផងដែរចំពោះ card reader ហើយយើងក៏លេខមើល 3.1 បើអ្នកទាំងអស់គ្នាអត់មាន 3.1 ត្រង់នេះទេចឹងហើយវាអត់មាន driver ទេយើងមិនអាចប្រើ USB 3.1 ភ្ជាប់ជាមួយនឹង computer របស់យើងបាននឹងទេគឺវាអត់ alert អីទាំងអស់តែម្ដងគឺយើងដកមក load តែភ្លើង external hard disk យើងតែវាអត់មានសញ្ញាចូលមកក្នុង computer របស់យើងទេក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាឃើញប្រភេទ driver 3.1 នេះហើយក៏ប៉ុន្តែវានៅតែអត់ដំណើរការទេគឺដោយសារតែ driver របស់យើងគឺវា hot version Chẳng hạn chúng tôi thưa cả update driver và trích bẹp này chúng tôi cả update tới và để sao ta nhóm bạn thưa cả update rồi hái rứa co person thì chúng update mình bàn tới này các bạn này có right click hay vô uninstall device này hay uninstall với chó restart computer máy mình top món này các bạn này cho một căn website bạn cho một căn website chúng tôi này các bạn nàyប្រើđá Dial prepared đối nhóm bạn XPS 920 គឺ អ្នក ទាំង អស់ គ្នា ចូល មក download driver ដោយ VP បែប នេះ មក ចំ ពោះ នៅ ក្នុង Dial ឬ ក៏ អ្នក ទាំង អស់ គ្នា ចូល មក link នេះ ក៏ បាន ខ្ញុំ នឹង ដាក់ នៅ ក្រោម description video ហ្នឹង បាទ ចូល មក VP បែប ហ្នឹង មក យើង មក download driver បាទ 3.1 controller firmware update tool ដែល នេះ វា release date ឆ្នាំ 2009 បាទ គឺ យើង download drive ចុចកន្លែង download នេះមកអ្នកទាំងអស់គ្នានៅទទួលបាន file រូបរាងបែបនេះបាទគាត់ណាអ្នកទាំងអស់គ្នាទទួលបាន file បែបនេះមានទំហំទួយទេ right click មកចុច open ដំឡើងមកនៅពេលដំឡើងរួចហើយវានឹងលោតចូលឲ្យយើងបង្ហាញឃើញត្រង់ចំណុចនេះហើយក៏ប៉ុន្តែនៅពេលដំឡើងអ្នកទាំងអស់គ្នាកុំតន់ connect external hard disk នឹងជាមួយ computer យើងដកចេញវាទុកដោយឡែកសិនតោះពីយើងដំឡើង driver វារួចអស់ហើយ 3.1 បែបនេះហើយយើងឃើញបែបនឹងហើយអ្នកទាំងអស់គ្នាគ្រាន់តែ connect ចូលមកបាទនោះអ្នកទាំងអស់គ្នានឹងឃើញដូចខ្ញុំបាទនេះឈ្មោះរបស់ខ្ញុំពីមុន connect អត់ចូលទេ trend scan ហ្នឹងគឺខ្ញុំប្រើតាមវិធីសាស្ត្រដោយសារតែខ្ញុំយកប្រភេទខ្សែនេះបាទនេះខ្សែ USB ចំពោះ Ethernet hard disk ចាស់របស់ខ្ញុំគឺ 3.0 នេះយើងយកភ្ជាប់មកជាមួយនឹង Ethernet ថ្មីរបស់យើងហើយភ្ជាប់មកជាមួយនឹងកុំព្យូទ័ររបស់យើងមកបាទ port ខាងមុខក៏បានខាងក្រោយក៏បានគឺវាដំណើរការក៏ប៉ុន្តែខ្ញុំទៅតែធ្វើការជួសជុលពេលរសៀលហ្នឹងបានសម្រេចតាក់ទងទៅនឹង driver ហ្នឹងបាទខ្ញុំចង់ចែករំលែកជាមួយអ្នកទាំងអស់គ្នាព្រោះ driver នេះ USB 3.1 នៅជាមួយនឹងម៉ាស៊ីនដែលគឺវាដំណើរការជាមួយនឹង external hard disk trans scan USB 3.1 នេះគឺវាដំណើរការហើយខ្ញុំចែករំលែកទៅតាមវីដេអូនេះអ្នកទាំងអស់គ្នាចង់បាន driver នេះអាចចូលមកកាន់ website នឹងបានដំឡើងទៅនឹងជោគជ័យហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្វីតាក់ទងទៅនឹងវីដេអូនេះឬក៏ driver ឬក៏ connect អត់ជាប់បែបណាឬក៏មានយោបល់អាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា